ក្រសួងសុខាភិបាលនៅថ្ងៃទី25ខែធ្នូឆ្នាំ2022បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ -19 ចំនួន15នាក់ខណៈអ្នកជាសះស្បើយ13នាក់សូមជម្រាបថាកត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី25ខែធ្នូឆ្នាំ2022កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ -19 សរុបចំនួន 138,510 នាក់អ្នកជាសះស្បើយសរុបចំនួន 135,354 នាក់ស្លាប់សរុបចំនួន3,056នាក់